បាទសូមគោរពនឹងជម្រាបសួរបងប្អូនអរគ្នាខ្ញុំបាទ Theraday ស្វាគមន៍មកកាន់វីដេអូថ្មីស្វាគមន៍មកកាន់កម្មវិធីរីត្រីទឹកភ្នែករបស់កូនបិសាចកំសត់ចឹងកុំឲ្យខាត់ពេកច្រើនយើងទៅទស្សនាខ្លឹមសារវីដេអូតគ្នា Haaland និង Foden ចែកគ្នាសុត Hattrick ជួយ Man City យកឈ្នះបិសាចកំហ Manchester United ក្នុងលទ្ធផល 6-3 កាលពីយប់វេលាម៉ោង 8 ថ្ងៃទី 12 ខែតុលាកន្លងទៅក្រុម AQ Manchester City បានបើកទ្វារកីឡដ្ឋានខ្លួន Etihad ស្វាគមន៍ក្រុមបិសាចកំហ Manchester United នៅក្នុងការប្រកួតក្របខ័ណ្ឌ Premier League សប្តាហ៍ទី 9សម្រាប់ការប្រកួតនេះក្រុមម្ចាស់ផ្ទះ Man City ពិតជាលេងបានល្អខ្លាំងណាស់ដោយមានឱកាសសម្រុកទៅលើ Manchester United បានជាច្រើនលើកច្រើនសារដោយក្រុមរបស់លោកគ្រូ Pep Guardiola បានយកឈ្នះទៅលើក្រុមលោក Erik ten Hag ក្នុងលទ្ធផល 6-3 ដោយក្របបាល់របស់ក្រុម Man City រងបានដោយកីឡាករ Phil Foden ក្របទី1នៅនាទីទី 8 ពីការបញ្ជូនរបស់ Bernardo Silva ក្របទី2ដោយ Erling Haaland នៅនាទីទី 34 ពីការអាស៊ីដោយខ្សែបម្រើ Kevin De Bruyne ក្របទី3រងបានដោយ Haaland Radal និងបានមកពីការបញ្ជូនរបស់ De Bruyne Radal បន្ទាប់ពីរំលងបាន4នាទីពោលគឺនៅនាទីទី 38ហើយក្របទី4ដោយ Phil Foden នៅនាទីទី 44 អាស៊ីដោយ Haaland និងក្របទី5ជាការសុតមកគ្រប់ Hattrick របស់ Haaland នៅក្នុងការប្រកួតនេះនៅនាទីទី 64 ពីការបញ្ជូនដោយខ្សែការពារ Sergio Gomezរីឯក្របទី6ជាការសុតបង្ក្រប Hattrick របស់ Phil Foden នៅនាទីទី 73 ពីការបញ្ជូនដោយ Haaland ចំណែកក្របបាល់ខាងក្រុមភៀវ Man U វិញរកបានដោយ Anthony ពីការសុតយ៉ាងស្អាតពីចម្ងាយនៅនាទីទី 56 និងពីក្របទៀតរកបានដោយ Anthony Martial នៅនាទីទី 84 និង 90+1 នៅបាល់ពេលនឹងទីសរុបមកក្រុមម្ចាស់ផ្ទះ Man City យកឈ្នះទៅលើក្រុមភៀវ Man U ក្នុងលទ្ធផល 6-3គូបញ្ជាក់ផងដែរថាក្នុងការប្រកួតសប្តាហ៍ទី9នៃក្របខ័ណ្ឌ Premier League នេះក្រុម Man City បន្តឈរចំណាត់ថ្នាក់លេខ2មាន20ពិន្ទុក្រោមក្រុមកំពូលតារាង Arsenal តែ1ពិន្ទុប៉ុណ្ណោះចំណែក Man U ឈរលេខទី6មាន12ពិន្ទុម្ចាស់ក្លឹបដែលមានមួយនេះបានបង្ហាញឲ្យដឹងថាពិតជាបានពិភាក្សាក្នុងការទិញយករ៉ូណាល់ដូទៅរួមក្រុម Man ប្រធានក្លឹប Al Hilal នៅអារ៉ាប៊ីសាអូឌីតគឺលោក Fahad Ben Nefel បានបង្ហាញច្បាស់កាលពីទីផ្សាររកកីឡាកររឹកដៅកន្លងទៅគឺក្លឹបលោកបានបើកការពិភាក្សាចរចាយក Cristiano Ronaldo ទៅរួមក្រុម Ronaldo ដែលមានវ័យ37ឆ្នាំហើយនោះត្រូវបានគេកថាចង់ចាក់ចេញពីទឹកដី Old Trafford ដោយសារគ្មានកៅអីលេង Champions League ដែលបានឲ្យភ្នាក់ងារពិភាក្សាជាមួយក្លឹបធំៗនៅអឺរ៉ុបដូចជា Chelsea និង Bayern Munich តែដោយសារក្លឹបទាំងនោះបានបដិសេធទៅរកគេត្រូវស្នាក់នៅបិសាចកំហបន្តទៀតលោក Ben Nefel បានបង្ហាញថាបាទពួកយើងបានចរចាជាមួយគេតែបញ្ហាមិនមែនមកពីរឿងប្រាក់ឬរឿងច្បាប់នោះទេអាល់ហៃឡាល់អាចយកកីឡាករឆ្នើមក្នុងលោកបានតែវាជាការសម្រេចចិត្តរបស់មជ្ឈមណ្ឌលគណៈកម្មការកីឡាដែលរីរាំងមិនអោយយើងចូលគាំទ្រយកកីឡាករនេះពួកយើងមិនបានបញ្ឈប់ការចរចាជាមួយកីឡាករទេទោះបីជាត្រូវហាមឃាត់ក៏ដោយប៉ុន្តែពួកយើងបានពន្យារពេលដល់ដំណាក់កាលចុងក្រោយនៃការចរចារហូតការហាមឃាត់ត្រូវបានលើកលែងអតីតកីឡាករ PSG គឺប៉ារ៉ាដេសទម្លាយថាគេមិនដែលមានទំនាក់ទំនងល្អជាមួយអឹមបាប៉េទេខ្សែបម្រើលៀនត្រូប៉ារ៉ាដេសដែលជាអតីតកីឡាករក្លឹប Paris Saint-Germain បានទម្លាយថាគេមិនដែលមានទំនាក់ទំនងល្អជាមួយគីឡានអឹមបាប៉េទេជាការប៉ុណ្ណាយើងដឹងស្រាប់ហើយអំពីរឿងក្តៅកគុកក្នុងក្រុម PSG ដែលតកតងទៅនឹងទំនាក់ទំនងរវាងអឹមបាប៉េណេម៉ានិង Messi ទោះបីជាអ្នកចាត់ការក្រុមបានបញ្ជាក់ហើយថាអឹមបាប៉េគ្មានទំនាស់អ្វីនៅក្នុងក្រុមនោះទេប៉ុន្តែប៉ារ៉ាដេសដែលជាអតីតកីឡាករ PSG បានទម្លាយចេញមកថាគេមិនដែលមានទំនាក់ទំនងអ្វីឡើយជាមួយខ្សែអាវុធឆ្នើមរូបនេះប៉ារ៉ាដេសបាននិយាយថាខ្ញុំមិនមែនជាមនុស្សតែម្នាក់ទេដែលនិយាយពីគេខ្ញុំមានទំនាក់ទំនងជាមួយតែអ្នកដែលខ្ញុំកំពុងមានទំនាក់ទំនងជាមួយទេប៉ុន្តែអ្នកដែលខ្ញុំគ្មានទំនាក់ទំនងជាមួយខ្ញុំមិនអាចលើកពីគេមក5នាក់បានទេ Haaland កំពុងបញ្ចូលឲ្យកីឡាកររុកនេះផ្លាស់មក Man City តាមគេដែរខ្សែអាវុធ Erling Haaland ត្រូវបានគេកថាបានបញ្ចូលខ្សែបម្រើចាត់ Bellingham ឲ្យផ្លាស់មកកាន់ក្លឹប Manchester City តាមគេដែរHaaland និង Bellingham ធ្លាប់ជាមិត្តរួមក្រុមគ្នានៅ Borussia Dortmund ហើយនៅរដូវក្តៅនេះ Haaland ក៏បានចាកចេញមកកាន់ទឹកដី Etihad
យោងតាម CBS Sport គឺ Bellingham កំពុងត្រូវបានក្លឹប Liverpool និងក្លឹបជាច្រើនទៀតចាប់អារម្មណ៍ដែរក្នុងនោះក៏មាន Man City ដែរដូច្នេះទៅ Haaland ឆក់ឱកាសនេះបញ្ចូលឲ្យគេផ្លាស់មកកាន់ទឹកដី Etihad តែម្ដងគូបញ្ជាក់ផងដែរថាកីឡាករចាត់ Bellingham បានចូលលេង9ប្រកួតឲ្យ Borussia Dortmund នៅរដូវកាលនេះនៅសុំបញ្ចូលទីបាន2គ្រាប់Man U មានភារកិច្ចខ្ពស់ក្នុងការតែងយកជម្រើសជាតិ Holland ម្នាក់នេះនៅខែមករាខាងមុខអ្នកកសែត Fabrizio Romano បានបង្ហាញថាក្លឹប Manchester United និង Leeds អាចនឹងចូលបញ្ចាំងយកកីឡាករ Cody Gakpo ពីក្លឹប PSV នៅខែមករាខាងមុខក្លឹប Leeds United បាននឹងតែងយកកីឡាករសញ្ជាតិ Holland រូបនេះកាលពីរដូវឆ្នាំនេះតែត្រូវបាត់បង់ឱកាសទៅវិញទើបឥឡូវនេះក្លឹបបិសាចក្រហមសម្រាប់ចិត្តចុចយកគេជាគោលដៅធំអ្នកកសែត Fabrizio Romano បានបង្ហាញថា Cody Gakpo អាចនឹងជាកីឡាករតែម្នាក់ដែលយើងត្រូវខ្លាំមើលពួកយើងដឹងហើយថាគេកាន់តែគៀក្នុងការចូលរួមជាមួយ Leeds កាលពីរដូវកន្លងទៅហើយសម្រាប់ Man United គឺគេជាជម្រើសមួយដែលក្លឹបចង់បានពួកគេមានទំនាក់ទំនងល្អជាមួយកីឡាករដោយសារតែគេមានភ្នាក់ងាររួមជាមួយលោក Erik ten Hag United ដឹងថាគេអាចជាជម្រើសមួយហើយរបៀបដែលគេលេងនៅបាល់ទាត់ពិភពលោកគឺពិតជាសំខាន់សម្រាប់អនាគតគេ Chelsea ដាក់កូនដៅចម្បងត្រៀមចូលប្រជែងយក Bellingham ក្លឹប Chelsea ត្រូវបានគេកថាបានចូលរួមប្រជែងជាមួយ Manchester United និង Liverpool ដើម្បីទាញយកខ្សែបម្រើតម្លៃ130លានផោនឬប្រមាណជា140លានដុល្លារអាមេរិករបស់ Borussia Dortmund គឺកីឡាករ Jude Bellingham នៅរដូវក្រោយខាងមុខជាការប៉ុន្តែ Bellingham ខ្សែបម្រើសញ្ជាតិអង់គ្លេសហាក់ធ្វើឲ្យក្លឹបធំៗនៅតំបន់អឺរ៉ុបចាប់អារម្មណ៍ខ្លាំងមែនទែនក្នុងនោះមានទាំង Man U និង Liverpool ជាដើមបន្ទាប់ពីរូបគេបង្ហាញសមត្ថភាពបានយ៉ាងល្អឲ្យ Dortmund គណៈថ្មីថ្មីនេះមានក្លឹប Chelsea មួយទៀតកំពុងដាក់គោលដៅចម្បងចង់បានកីឡាករវ័យ19ឆ្នាំដូចគ្នាយោងតាមការចុះផ្សាយរបស់កាសែត The Times បានដឹងថាក្លឹបដែលមានមូលដ្ឋាននៅភាគខាងលិចទីក្រុងឡុងបានកំណត់អត្តសញ្ញាណ Bellingham ជាគោលដៅចម្បងដើម្បីនាំចូលនៅទីផ្សាររដូវកីឡាករដឹកដៅបន្ទាប់បន្ទាប់ពីពួកគេមើលឃើញថាJorginho និង Angolo Kanté រៀងមានវ័យជ្រៅទៅហើយដូច្នេះការនាំយកខ្សែបម្រើវ័យ19ឆ្នាំនេះគឺជារឿងដ៏ត្រឹមត្រូវបំផុតគ្រូអង់គ្លេសផ្ដាំទៅលោក Ten Hag ឲ្យដាក់កីឡាករ Maguire ចូលលេងខ្លះផងគ្រូបង្គោលក្រុមជំនាញចិត្តអង់គ្លេសលោក Gareth Southgate បានទទូចឲ្យលោក Erik ten Hag ដាក់កីឡាករ Harry Maguire ចូលលេងខ្លះផងដើម្បីឲ្យក្រុមតើកំណាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការឈ្នះពានរង្វាន់ World Cup ជាការប៉ុណ្ណាបន្ទាប់ពីបរាជ័យទៅនឹង Brentford ក្នុងលទ្ធផល4-0គឺចាប់តាំងពីពេលនោះមក Maguire តែងតែស្ថិតនៅកែបំរុងជានិច្ចក្នុងការប្រកួតក្របខ័ណ្ឌ Premier League ក្រៅលោក Erik ten Hag បានប្រើប្រាស់ Rafael Varane និង Lisandro Martinez ឲ្យចាប់ដៃគូគ្នានៅតំបន់ការពារកណ្ដាលវិញហើយទាក់ទងទៅនឹងរឿងនេះលោក Southgate បាននិយាយថាហើយបីបានជាពួកយើងជ្រើសរើសយក Maguire ឲ្យជាប់ក្រុមជំនាញជាតិពីព្រោះគេជាកីឡាករដែលផ្ដល់នូវឱកាសឲ្យពួកយើងក្នុងការស្វែងរកជ័យជំនះពួកយើងចង់ឲ្យគាត់បង្ហាញខ្លួននៅលើទីលានឲ្យបានច្រើនដើម្បីឲ្យគាត់កាន់តែមានទំនុកចិត្តលើខ្លួនឯងបាទហើយវីដេអូយើងមួយនេះគឺមានតែប៉ុណ្្នឹងទេក៏សូមអរគុណបងប្អូនអរគ្នាដែលបានចំណាយពេលតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំបាទក៏សូមអរគុណទៅកាន់បងប្អូនដែលជួយ support ខ្ញុំនាពេលកន្លងមកផងដែរដែលខ្ញុំមានដាក់ឈ្មោះរបស់ពួកគាត់នៅវីដេអូមុនដែលពួកគាត់មានតាំងពីរយៈ support តាម AMA និង Wing Jump តែឥឡូវខ្ញុំលេងដាក់លេខកុកឲ្យបងប្អូន support ទៀតហើយក៏ព្រោះតែវាញ៉ៃញ៉ៃច្រើនខាតពេលវេលាច្រើនថាវាអញ្ចឹងទៅវារំខានដល់បងប្អូនទស្សនាអញ្ចឹងហើយបានខ្ញុំឈប់អញ្ចឹងហើយនៅមួយ Facebook អេចឡំ YouTube វាបាក់ពាណិជ្ជកម្មវិញក៏វារៀងរំខានច្រើនដែរអញ្ចឹងក៏មិនបាច់ទៅហើយខ្ញុំ Therade ក៏សូមអធិស្ឋានផងដែរបើសិនជាវីដេអូនេះមានកំហុសខុសឆ្គងត្រង់កន្លែងណាមួយសូមអធិស្ឋានដល់រូបឆ្មាត់ផងហើយសូមកុំភ្លេចជួយចុច Like ចុច Subscribe បើករូបកណ្ដឹងដើម្បីទទួលបាននៅរឿងរ៉ាវកាលៈអាប់ដេតថ្មីថ្មីជាបន្តបន្តទៀតពី Channel របស់ខ្ញុំបាទហើយបងប្អូនដែលមិនទាន់បានចូលទៅ Like Facebook Page ខ្ញុំកុំភ្លេចចូលទៅ Like ម្នាក់មួយផងដែលមានឈ្មោះថា Therade Like និង Follow ម្នាក់មួយទៅដើម្បីទទួលបានព័ត៌មានអាប់ដេតនៅលើ Facebook បន្ថែមទៀតគឺខ្ញុំមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេជាចុងក្រោយខ្ញុំបាទក៏សូមអរគុណបងប្អូនអរគ្នាហើយក៏ជូនបងប្អូនអរគ្នាសុខភាពល្អដល់អរគ្នាខ្ញុំ Therade សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ
Bye bye.